វិធីលួចបេះដូងសិស្សឬក៏កូនរបស់អ្នកយ៉ាងមានប្រសិទ្ធភាពគ្រូអ្នកគ្រូឬក៏ប៉ាម៉ាក់តែងតែជួបថាអូកូនឬក៏សិស្សនឹងអត់ស្ដាប់សម្ដីសោះអត់មានយកចិត្តទុកដាក់លើអ្វីដែលប៉ាម៉ាក់ឬក៏លោកគ្រូអ្នកគ្រូនិយាយមានប្រសាសន៍សោះដូច្នេះថ្ងៃនេះខ្ញុំនឹងដោះស្រាយបញ្ហាហ្នឹងជាដំបូងខ្ញុំសូមជម្រាបខាងលោកគ្រូអ្នកគ្រូសិនទី1ពេលដែលលោកគ្រូអ្នកគ្រូចូលទៅថ្នាក់ឃើញសិស្សនឹងមិនស្ដាប់ទេអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវតែនិយាយផ្អែមសម្ដីស្រទន់យកចិត្តទុកដាក់តាមដានគាត់ជានិច្ចហើយនៅក្បែរគាត់ប៉ុន្តែគាត់នៅតែអត់យកចិត្តទុកដាក់ដដែលគាត់នៅតែមិនចូលរួមសកម្មភាពគ្រូហើយមិនខឹងមិនខំប្រឹងរៀនពេលនោះលោកគ្រូអ្នកគ្រូនៅតែធ្វើផ្អែមអញ្ចឹងដូចលួងសង្សារអញ្ចឹងណាហើយពេលលោកគ្រូអ្នកគ្រូធ្វើអញ្ចឹងមួយអាទិត្យក្រោយមកលោកគ្រូអ្នកគ្រូថ្ងៃក្រោយពីមួយអាទិត្យលោកគ្រូអ្នកគ្រូធ្វើជាខឹងខឹងពីព្រោះឃើញគាត់អត់យកចិត្តទុកដាក់អត់ខំប្រឹងរៀនលោកគ្រូអ្នកគ្រូខឹងខឹងហើយស្ដីឲ្យថាឲ្យចំចំតែម្ដងថាខ្លួនឯងធ្វើអញ្ចេះធ្វើអញ្ចេះលោកគ្រូអត់ពេញចិត្តអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅលោកគ្រូអ្នកគ្រូធ្វើប្រងើយកន្តើយម្ដងឈប់និយាយរោឈប់យកចិត្តទុកដាក់ឈប់នៅក្បែរឈប់មើលមុខយកឲ្យលោកគ្រូអ្នកគ្រូត្រូវយកចិត្តទុកដាក់ទៅលើសិស្សណាដែលខិតខំប្រឹងប្រែងរៀនហើយសរសើរសិស្សដែលខិតខំប្រឹងប្រែងរៀនឲ្យបានច្រើនហើយកុំខ្វល់ពីសិស្សដែលមិនយកចិត្តទុកដាក់ទៅលើការរៀនហ្នឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូប្រងើយកន្តើយចំពោះពួកគាត់បាន3 4ថ្ងៃណាលោកគ្រូអ្នកគ្រូចាប់ផ្ដើមដើរទៅចិត្តនិយាយជាមួយគាត់ផ្អែម2 3ម៉ាត់មួយថ្ងៃហ្នឹង2 3ងាត់ពេលដែលលោកគ្រូអ្នកគ្រូធ្វើអញ្ចឹងណាធ្វើឲ្យពួកគាត់មានអារម្មណ៍ថាអូបើសិនបើខ្ញុំធ្វើល្អលោកគ្រូអ្នកគ្រូនឹងស្រឡាញ់មកវិញអញ្ចឹងពេលនោះគាត់ក៏ចាប់ផ្ដើមធ្វើល្អតិចតិចមកអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូឃើញគាត់ធ្វើល្អភ្លាមលោកគ្រូចាប់ផ្ដើមសរសើរហើយពេលអញ្ចឹងអារម្មណ៍សិស្សគាត់គិតថាបើសិនបើគាត់ធ្វើកាន់តែល្អគាត់គ្រូនឹងស្រឡាញ់ហើយចាប់ពីពេលនោះមកគាត់នឹងខិតខំប្រឹងប្រែងរៀនជាងមុនហើយគាត់នឹងសប្បាយចិត្តក្នុងការរៀនវិញវិធីសាស្ត្រនេះខ្ញុំអនុវត្តរួចហើយលោកគ្រូអ្នកគ្រូអាចសាកបានពិតជាមានប្រសិទ្ធភាពមែនឥឡូវចូលទៅដល់ប៉ាម៉ាក់វិញម្ដងដែលមានកូនអញ្ចឹងខ្ញុំឧទាហរណ៍ទៅលើកូនអាយុតាចាប់ពី3ឆ្នាំរហូតដល់5ឆ្នាំចុះអញ្ចឹងកូននៅក្មេងអញ្ចឹងដល់ពេលដែលគាត់ធ្វើខុសប៉ាម៉ាក់មុនដំបូងត្រូវលួងលោមសម្ដីផ្អែមដូចគ្នាបន្ទាប់មកគាត់នៅតែធ្វើខុសទៀតគាត់នៅតែអត់កែទេប៉ាម៉ាក់ត្រូវប្រាប់គាត់ថាខ្លួនឯងខុសហើយប៉ាម៉ាក់អត់ពេញចិត្តទេអញ្ចឹងមួយថ្ងៃពេញហ្នឹងណាប៉ាម៉ាក់ត្រូវតែព្រងើយកន្តើយអត់យកចិត្តទុកដាក់ហើយអត់ផ្ដល់អ្វីដែលគាត់ចង់បានទេត្រង់កន្លែងនេះប៉ាម៉ាក់គ្រាន់តែធ្វើសម្ដែងប៉ុណ្ណោះប៉ុន្តែនៅតែលួចតាមដានគាត់ជាសម្ងាត់ប៉ុន្តែអត់ឲ្យគាត់ដឹងទេហើយនៅពេលប៉ាម៉ាក់ណែនាំកូនក៏ត្រូវប្រើសម្ដីទន់ភ្លន់ផងដែរគាត់ចង់បានអីក៏កុំឲ្យគាត់ហើយគាត់ចង់ធ្វើម៉េចយំម៉េចក៏កុំខ្វល់ប៉ុន្តែដោយសារគាត់ក្មេងតូចៗអញ្ចឹងគឺធ្វើតែមួយថ្ងៃបានហើយដល់ពេលថ្ងៃស្អែកប៉ាម៉ាក់អាចទៅនិយាយផ្អែមជាមួយគាត់វិញហើយប្រាប់ថាអូមិនសើមិញកូនគិតមិនដែរពេលដែលកូនធ្វើមិនត្រឹមត្រូវអញ្ចឹងតើប៉ាម៉ាក់ស្រឡាញ់អត់អញ្ចឹងគាត់នៅមានអារម្មណ៍ថាអូបើសិនបើគាត់នៅតែធ្វើខុសអញ្ចឹងទៀតប៉ាម៉ាក់ជប់ស្រឡាញ់ហើយអញ្ចឹងចំពោះកុមារតូចៗអាយុ3ឆ្នាំដល់5ឆ្នាំអាចធ្វើបែបហ្នឹងតែមួយថ្ងៃបានហើយប៉ុន្តែចំពោះកូនកូនមានអាយុ6ឆ្នាំទៅដល់10ឆ្នាំ12ឆ្នាំអីធ្វើដូចដែលខ្ញុំខាងជំរាបមុនហ្នឹងដូចលោកគ្រូអ្នកគ្រូអញ្ចឹងគឺធ្វើព្រងើយកន្តើយ3ទៅ4ថ្ងៃទៅគាត់នឹងមានអារម្មណ៍ថាបើសិនបើគាត់ធ្វើខុសប៉ាម៉ាក់នឹងអត់ពេញចិត្តទេអត់ស្រឡាញ់ទេអញ្ចឹងគាត់ត្រូវចង់យកចិត្តប៉ាម៉ាក់អញ្ចឹងគាត់អារម្មណ៍ហ្នឹងចរិតគាត់នឹងកែប្រែភ្លាមហើយការកែប្រែរបស់គាត់នេះនឹងបានយូរជាងមុនហើយមានប្រសិទ្ធភាពពិតពិតតែម្ដងដូច្នេះប៉ាម៉ាក់ឬក៏លោកគ្រូអ្នកគ្រូអាចយកវិធីនេះទៅសាកសិនបានបើសិនបើមានប្រសិទ្ធភាពជួយ comment មកវិញផងហើយបើគាត់ថាអត់ប្រសិទ្ធភាពទេក៏ជួយប្រាប់មកវិញផងដើម្បីជាបទពិសោធន៍ខ្ញុំដើម្បីកែប្រែបន្ថែមទៀតអរគុណ bye bye.